បាទសួស្តីបងប្អូនមើលឡានមួយគ្រឿងនេះជាមួយខ្ញុំមើលនេះបាទសភាពពីខាងមុខរបស់គេស្អាតណាបងប្អូនបាទលបោតែកាងមួយឯងយកកាងទៅបាញ់ថ្នាំអញ្ចឹងទៅបាទខ្ជិលបាញ់លើឡានបាញ់លើឡានអត់សូវស្អាតដោះចេញបានបាញ់ស្អាតណាបាទយកមកកັບវិញហើយនេះផែនភិនភាគរូបភាពលក្ខណៈរបស់ឡាននៅមួយជុំពីខាងមុខហ្នឹងគឺលបោតែកាងមុខមិនតិចអត់បុកអត់ប៉ះឯឡាននេះហ៎បាទហើយបានខាងក្នុងពណ៌លឿងទៀតបងប្អូនបាទប្រភេទ013 option 2បាទកម្រាល VIP រៀបចំឲ្យស្រោបពូកបាទនេះលេខតួរបស់ឡានបងប្អូនត្រូវការឆែក auto ឆែកអីឆែកបានបាទហើយសាច់ដៃតិចទ្វារអីឡើងខ្ចីបាទឡើងថ្មីហ្មងនេះសភាពផែនភិនភាគរបស់ឡានសម្រាប់បងប្អូនដែលស្រឡាញ់ដែលស្រឡាញ់013 option 2ណាតម្លៃ20បន្តិចទៅចែកគ្នាបានអ្នកស្រឡាញ់អាចចូលមក20បន្តិចទេទៅចែកគ្នាបានបងប្អូនបើខាងក្នុងពណ៌ប្រផេះឬពណ៌ខ្មៅរៀងធូរជាងនឹង300ទៅ500តែសម្រាប់ខាងក្នុងលឿងហ្នឹងទិញមកក៏រៀងថ្លៃដែរពីស្រុកក្រៅមកណាបាទនេះបងប្អូនមើលផែនភិនភាគសភាពឡានពីខាងមុខជាមួយខ្ញុំអីអញ្ចឹងមកប្លុកម៉ាស៊ីនសាច់ដែកម៉ាស៊ីននេះថ្មីម៉ាស៊ីនថ្មីស្អាតហ្មងបងប្អូនបាទផែនភិនភាគសាច់ដែក data លក្ខណៈឡានអញ្ចឹងចេះយកទៅប្រើប្រាស់ល្អប្រើមែនតើបងប្អូននេះរូបពីស្រុកក្រៅណានេះបាទនេះរូបពីស្រុកក្រៅឡានមូលឡានមូលស្រាប់ឯងឆ្កូតតែកាងខាងមុខមិនតិចដោះយកតែបាញ់កាងតែប៉ុណ្ណឹងទេនេះសភាពនៅខាងក្នុងឡានស្អាតស្រាប់ហ្មងណែបងប្អូនមើលក្លុកកលៀតប្លុកម៉ាស៊ីនអីផ្សេងផ្សេងអីចឹងមកឃើញទេបាទធ្នឹមកាងមុខអីនៅអត់រ៉េឆ្វេងស្ដាំអីទេហើយកន្លែងនេះពេលដែលរៀបចំហើយហើយរូបនេះនៅពេលដែលតម្លាក់តួណាបាទនេះនៅពេលដែលយើងបើកទូយកមកសភាពឡានគឺគ្រាន់តែមានស្នឹមក្អែលដីហើយកាងហ្នឹងគឺគ្រាន់តែឆ្កូតតិចតួចអីចឹងទេត្រូវបាញ់កាងឡើងវិញបងប្អូនមើលសាច់ដែកម៉ាស៊ីនបាទហើយនេះសាច់ដែកនៅពេលដែលបើកទូមកបាទហើយតិចទ្វារថ្មីមែនតើបងប្អូនអូយថ្មីឡានស្អាតរៀងថ្មីចេះពិបាកជួបដែរយូរយូរជួបមួយបងប្អូនអញ្ចឹងណាបាទមើលសភាពខាងក្នុងឡានបាទពេលដែលបើកទូមកបាទនេះបាទសភាពនៅខាងក្នុងឡានបាទមើលទៅស្អាតឡាននេះស្អាតបងប្អូនហើយនេះបន្ទុក auto check ខ្ពស់បាទអ្នកដែលស្រឡាញ់ចូលចិត្តចង់បានព័ត៌មាន clear ស្អាតបន្ទុកពេញរូបភាពនៅស្រុកក្រៅថ្លា clean ស្អាតអីមើលគ្រឿងនេះអត់ខុសទេអាចពិចារណាបានអញ្ចឹងណាបាទបាទបាទស្រឡាញ់ចូលចិត្តអាចធ្វើការតំណតំណងសួរនាំផែនភិនភាគតម្លៃព័ត៌មានទូទៅឲ្យបាននេះនៅពេលដែលបើកទូមកបងប្អូននេះបាទកាងខាងមុខឆ្កូតតែតិចតួចត្រូវដមីកាងឡើងវិញឯទឹកថ្នាំនៅធានាអាគុយ ABS ប្រព័ន្ធភ្លើងសាច់ដែកបាទធានាឲ្យហ្មងអាគុយ ABS ម៉ាស៊ីនប្រអប់លេខហ្នឹងមួយខែពេញហើយឡានហ្នឹងពេលបើកទូឥឡូវហ្នឹងរៀបចំហើយហើយរៀបចំហើយអញ្ចឹងអ្នកដែលស្រឡាញ់អាចមកមើលបានផងដែរបងប្អូនសភាពឡានគឺឡានស្អាតអញ្ចឹងណា។